ប្រវត្តិប្រាសាទកំពង់ព្រះឆ្លងកាត់ពេលវេលាអស់កាលជាង 1,200 ឆ្នាំប្រាសាទកំពង់ព្រះនៅតែអាចតាំងជំហរលើដីទីទួលបុរាណមួយនេះតំបន់ខាងលិចបឹងទន្លេសាបសំញែងសោភ័ណភាពបង្អួតស្នាដៃរបស់បុព្វបុរសខ្មែរនាសម័យចេនឡាខណៈម៉ូដសិល្បៈខ្មែរបុរាណដែលមាននៅលើប្រាង្គប្រាសាទនេះត្រូវបានអ្នកបុរាណវិទូចាត់ទុកថាជាគំរូរចនាបថសិល្បៈមួយគឺរចនាបថកំពង់ព្រះប្រាសាទកំពង់ព្រះមានទីតាំងស្ថិតនៅក្នុងភូមិឆ្នុកទ្រូឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងចម្ងាយប្រមាណ40គីឡូម៉ែត្រពីក្រុងកំពង់ឆ្នាំងប្រាសាទនេះត្រូវបានសាងសង់នៅលើទីទួលមួយកន្លែងមានទំហំដីជិត2ហិកតាស្ថិតចំកណ្តាលវាលទំនាបក្បែរបឹងទន្លេសាបរីឯនៅជុំវិញបរិវេណទីទួលប្រាសាទបុរាណក៏ជាតំបន់ទឹកលិចជារៀងរាល់ឆ្នាំតែដោយឡែកទីទួលប្រាសាទមួយនេះតាំងតែពីដើមមកបើទោះជាទឹកធំប៉ុណ្ណាក៏ដោយក៏ទីទួលនេះមិនដែលលិចនោះឡើយនៅរដូវវស្សាប្រសិនបើគេចង់ទៅលេងកំសាន្តនៅទីទួលប្រាសាទបុរាណនេះគេត្រូវតែធ្វើដំណើរតាមទូកឬកាណូតនៅលើទីទួលនេះគឺមានប្រាសាទចំនួន2គឺប្រាសាទប្រុសបានន័យថាប្រាសាទតូចនិងប្រាសាទស្រីគឺប្រាសាទធំដែលត្រូវបានកសាងឡើងនៅចុងសតវត្សទី7និងដើមសតវត្សទី8ក្នុងរជ្ជកាលព្រះមហាក្សត្រីជ័យទេវីនាចុងសម័យចេនឡាបច្ចុប្បន្ននៅលើទីទួលប្រាសាទបុរាណនេះក៏ជាទីអារាមមួយមានឈ្មោះថាវត្តទួលព្រះស្រីជ័យសូរវង្សហៅវត្តកំពង់ព្រះដែលត្រូវបានកសាងឡើងជាច្រើនសតវត្សមកហើយព្រះដាច់គុណអ៊ំសុគុណព្រះចៅអធិការវត្តព្រះស្រីជ័យសូរវង្សហៅវត្តកំពង់ព្រះបានមានសង្ឃដីការៀបរាប់ឲ្យដឹងថាបើតាមការចេះចាំពីប្រវត្តិសាស្ត្រខ្លះៗហើយក៏ដូចជាចាស់ចាស់បានដំណាលតតគ្នាថាប្រាសាទនេះកសាងឡើងដោយមេតបស្រីដ៏អង្អាចមួយរូបដែលមុននឹងចេញច្បាំងម្ដងគាត់ក៏បានបួងសួងសុំសេចក្តីសុខនិងសុំឲ្យទទួលបានជ័យជំនះដោយសុំឲ្យវត្ថុស័ក្តិសិទ្ធិគង់នៅលើទីទួលនេះតាមជួយថែរក្សាដោយសន្យាថាបើទទួលបានជ័យជំនះពិតមែនមេតបស្រីរូបនេះនឹងកសាងប្រាសាទថ្វាយដើម្បីជាការតបស្នងក៏ដូចជាការថ្វាយលាបំណន់លុះច្បាំងបានដល់ជោគជ័យដោយបំណងហើយពេលត្រឡប់មកវិញមេតបស្រីរូបនោះក៏ចាប់ផ្ដើមសាងសង់ប្រាសាទទាំងពីរនេះឡើងដោយប្រាសាទមួយសាងសង់ដោយកងទ័ពប្រុសនិងប្រាសាទមួយទៀតគឺកងទ័ពស្រីស្រីជាអ្នកសាងដោយផ្ទាល់ដៃដោយសារតែទ័ពស្រីមានគ្នាច្រើននិងឧស្សាហ៍ព្យាយាមយកចិត្តទុកដាក់ជាងទើបប្រាសាទស្រីមានរចនាបថល្អស្រស់ប្រណិតជាងប្រាសាទប្រុសលោកសុកធួប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកំពង់ឆ្នាំងក៏បានឲ្យដឹងផងដែរថាប្រាសាទនេះមានឈ្មោះជាផ្លូវការថាប្រាសាទកំពង់ព្រះដោយមិនមានឈ្មោះផ្សេងនោះឡើយប្រាសាទទាំងពីរនេះគឺកសាងឡើងនៅសតវត្សទី7និងទី8ក្នុងរជ្ជកាលព្រះមហាក្សត្រីជ័យទេវីនាចុងសម័យចេនឡានៅក្នុងប្រវត្តិសិល្បៈខ្មែរប្រាសាទកំពង់ព្រះនេះមានរចនាបថមួយដែលមានឈ្មោះថារចនាបថកំពង់ព្រះដោយគេយករចនាបថក្បូរក្បាច់ចម្លាក់ធ្វើជាគំរូដូច្នេះប្រាសាទផ្សេងផ្សេងមួយចំនួនផ្សេងទៀតមានក្បូរក្បាច់ចម្លាក់ដូចប្រាសាទកំពង់ព្រះនេះឯងដូចជាប្រាសាទមួយចំនួននៅខេត្តកំពង់ឆ្នាំងនិងនៅខេត្តកំពង់ចាមលោកបន្តថាកាលពីអំឡុងឆ្នាំ2011ឬឆ្នាំ2012មានក្រុមហ៊ុនទូរស័ព្ទដៃរបស់ថៃមួយបានយកគ្រឿងចាក់មកលួចជីកកកាយដល់គ្រឹះប្រាសាទបំរុងដំឡើងអង្តែននៅក្បែរប្រាសាទនេះដោយមិនមានសំការអនុញ្ញាតពីអាជ្ញាធរឡើយបន្ទាប់ពីអាជ្ញាធរបានដឹងក៏បានចេញវិធានការទប់ស្កាត់ជាបន្ទាន់ថែមទាំងបានចាប់ជនខិលខូចដែលរួមគំនិតមួយចំនួនដាក់ពន្ធនាគារហើយប្រជាពលរដ្ឋខ្មែរក៏មានការគាំទ្រចំណាត់ការតាមផ្លូវច្បាប់នេះដែរជុំវិញករណីនេះព្រះចៅអធិការវត្តកំពង់ព្រះបានឲ្យដឹងដែរថាក្រុមហ៊ុនទូរស័ព្ទដៃរបស់ថៃមួយនោះបានជីករណ្ដៅឃ្លាតពីជើងប្រាសាទប្រមាណ3ទៅ4ម៉ែត្រដែលដូចមានបំណងចង់កកាយរកវត្ថុបុរាណមានតម្លៃនៅទីទួលប្រាសាទបុរាណនេះក្នុងរូបភាពធ្វើជាជីករណ្ដៅដំឡើងអង្តែនទូរស័ព្ទតាំងតែពីពេលនោះមកទ
ីទួលប្រាសាទបុរាណមួយនេះត្រូវបានក្រសួងវប្បធម៌ចេញបំរាមហាមឃាត់ដាច់ខាតមិនអនុញ្ញាតឲ្យមានការជីកឬក៏កាយនៅក្នុងបរិវេណទីទួលនេះទៀតឡើយសូម្បីតែបញ្ចុះសពក៏មិនអនុញ្ញាតនោះដែរប្រិមត្តទាំងអស់គ្នាបន្ទាប់បានដឹងអំពីរឿងរ៉ាវនៃប្រាសាទបុរាណនេះហើយយើងនឹងនាំអារម្មណ៍លោកអ្នកមកបន្តដឹងនៅប្រវត្តិខ្លះៗនៃបុព្វបុរសខ្មែរពីសម័យអង្គរដែលបានកោះថ្មយកទៅកសាងប្រាសាទតើថ្មទាំងអស់នោះគេកោះចេញពីកន្លែងណាតោះឥឡូវនេះមកតាមដានទាំងអស់គ្នាបុព្វបុរសខ្មែរនាសម័យអង្គរបានកសាងប្រាសាទជាច្រើនសន្ធឹកសន្ធាប់នៅពាសពេញចក្រភពខ្មែរបុរាណពិសេសគឺនៅតំបន់អង្គរបច្ចុប្បន្នដែលជាមហារាជធានីនៃប្រទេសខ្មែរនាសម័យនោះខណៈការកសាងសំណង់ប្រាសាទនីមួយៗគឺត្រូវចំណាយថ្មភក់ជាច្រើនអណែកប្រការនេះបានចងជាចម្ងល់ដល់មហាជនភាគច្រើនដែលតែងតែឆ្ងល់ថាតើថ្មសិលាដែលប្រើសម្រាប់កសាងប្រាសាទទាំងនោះត្រូវបានគេនាំយកពីតំបន់ណាខ្លះដំបងឡើយតំបន់ភ្នំគូលែនត្រូវបានព្រះបាទជ័យវរ្ម័នទី2 802-850 សពព្រះហឫទ័យជ្រើសរើសជាបរមរាជធានីរបស់ខ្មែរនាដើមសម័យអង្គរដែលមានបុព្វនាមហៅថាមហិន្ទ្របរពន្ធក្រោយមកព្រះអង្គក៏បានបដូររាជធានីយាងទៅកាន់តំបន់ហរិហរាល័យវិញគឺនៅតំបន់រលួសនៃស្រុកប្រាសាទបាគងខេត្តសៀមរាបបច្ចុប្បន្នលុះដល់គ្រិស្តសករាជ893ព្រះបាទយសោវរ្ម័នទី1 889-900 បានបដូររាជធានីយាងទៅកាន់តំបន់អង្គរបច្ចុប្បន្នវិញដោយបានបង្កើតរាជធានីថ្មីមួយដែលមានឈ្មោះថាយសោធបុរៈក្រោមព្រះវត្តមានរបស់ព្រះមហាក្សត្រខ្មែរជាច្រើនអង្គមហារាជធានីថ្មីនេះបានផ្ដល់ឲ្យយើងឃើញនៅប្រាង្គប្រាសាទបុរាណជាច្រើនសន្ធឹកសន្ធាប់តួយ៉ាងដូចជាប្រាសាទភ្នំបាខែងប្រាសាទបាពួនប្រាសាទតាកែវប្រាសាទបន្ទាយស្រីប្រាសាទអង្គរវត្តប្រាសាទបាយ័ននៃក្រុងអង្គរធំរួមទាំងប្រាសាទជាច្រើនផ្សេងទៀតថ្មគឺជាវត្ថុធាតុដើមដ៏សំខាន់បំផុតក្នុងវិស័យស្ថាបត្យកម្មនាសម័យនោះខណៈទីតាំងប្រភពថ្មគឺនៅឆ្ងាយពីទីតាំងរាជធានីអង្គរក្នុងនោះតំបន់អូថ្មដាប់ក៏ត្រូវបានគេស្គាល់ថាជាកន្លែងយកថ្មដ៏ធំមួយនៅភាគឦសានរាជធានីផងដែរតំបន់អូថ្មដាប់នេះមានទីតាំងស្ថិតនៅឃុំបែងមេលាស្រុកស្វាយលើខេត្តសៀមរាបបច្ចុប្បន្នមានចម្ងាយប្រមាណជាង50គីឡូម៉ែត្រពីតំបន់អង្គរពោលគឺស្ថិតនៅចន្លោះជើងភ្នំគូលែនភាគអាគ្នេយ៍និងភាគពាយ័ព្យប្រាសាទបែងមេលានៅតំបន់នោះគឺដេដាស់ទៅដោយផែនថ្មដ៏ធំល្វឹងល្វើយលាតសន្ធឹងក្រោមកំពូលព្រៃតូចតូចទាបទាបលោកផុនដារ៉ាបុគ្គលិកបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាថ្មដែលល្អជាងគេគឺស្ថិតនៅស្រទាប់ខាងលើបង្អស់ដែលមានសភាពចាស់មាំធន់ស្ថិតថេរជាប់បានយូរចំណែកឯថ្មលេខ2និងលេខ3គឺស្ថិតនៅស្រទាប់កណ្ដាលនិងស្រទាប់ក្រោមដែលឆាប់ពុកប្រេះបាក់បែកលឿនជាងថ្មលេខ1យើងអាចឃើញជាក់ស្ដែងថ្មដែលយកទៅកសាងប្រាសាទតាកែវប្រាសាទបន្ទាយស្រីប្រាសាទអង្គរវត្តប្រាសាទបេងមីលាជាដើមនោះគឺសុទ្ធសឹងជាថ្មលេខ1ដែលមានសន្តានធំធំល្អនិងមានសភាពមាំជាប់បានយូរចំណែកប្រាសាទបាយ័នក្នុងរាជព្រះបាទជ័យវរ្ម័នទី7គឺភាគច្រើនជាថ្មលេខ2ដែលមានសន្តានតូចតូចជាងហើយមិនសូវមាំទាំបានយូរដោយថ្មប្រាសាទអង្គរវត្តនិងប្រាសាទបន្ទាយស្រីថ្មពណ៌ស៊ីជំពូលោកផុនដារ៉ាបានបន្តថាមធ្យោបាយដឹកជញ្ជូនថ្មពីតំបន់អូថ្មដាប់យកទៅកសាងប្រាសាទនៅតំបន់អង្គរគឺបុព្វបុរសខ្មែរនិយមប្រើមធ្យោបាយតាមផ្លូវទឹកជាងផ្លូវគោកនៅពេលគេជីកកោះថ្មពីតំបន់ថ្មដាប់បានហើយគេបានបណ្ដែតថ្មលើក្បូនតាមព្រែកស្រមោចចុះទៅកាន់បឹងទន្លេសាបហើយចេញពីបឹងទន្លេសាបឡើងទៅតាមស្ទឹងសៀមរាបបន្តទៅដល់តំបន់អង្គរបច្ចុប្បន្នថ្មីត្បិតតាមផ្លូវទឹកនេះចំណាយពេលយូរប៉ុន្តែវាបានជួយសម្រាលកម្លាំងដឹកជញ្ជូនបានច្រើនជាងផ្លូវគោកលោកក៏បានបញ្ជាក់ទៀតថាដោយសារពេលវេលាកន្លងទៅអស់ពេលរាប់រយឆ្នាំទីតាំងអូថ្មដាប់ត្រូវបានគេបំភ្លេចចោលលែងមានអ្នកដឹងប៉ុន្តែរហូតមកដល់សម័យអាណានិគមនិយមបារាំងទើបមានគេរកឃើញតំបន់នេះឡើងវិញ
ហើយចាប់តាំងពីពេលនោះមកគេក៏បានកាត់ថ្មពីតំបន់អូថ្មដាប់នេះឯងដើម្បីយកទៅជួសជុលប្រាសាទនានារហូតមកដល់បច្ចុប្បន្នប៉ុន្តែគ្រាន់តែជីកយកពីផែនថ្មថ្មីៗមិនប៉ះពាល់ស្នាដៃចាស់របស់បុព្វបុរសនោះឡើយ។